ឯកសារមហាបុរសខ្មែរឯកសារមហាបុរសខ្មែរជាស្នាដៃដ៏ពិសិដ្ឋនិងអស្ចារ្យរបស់អ្នកនិពន្ធអេងសុតដែលបានរៀបរៀងចងក្រងនិងបោះពុម្ពឡើងជាលើកដំបូងនៅក្នុងឆ្នាំ1969ឯកសារនេះជាព្រះរាជពង្សាវតារសុទ្ធសាធដែលពីមុនបុព្វបុរសខ្មែរបានសរសេរទុកក្នុងក្រាំងក៏មានចារលើស្លឹករឹតនិងសៀវភៅក៏មានឯកសារនេះបានកត់ត្រាប្រវត្តិសាស្ត្រកម្ពុជាដោយបញ្ចូលនៅលក្ខណៈអស្ចារ្យខ្លះៗនិងមានដំណើរដើមតងពីរសពិសាគួរឲ្យចង់ចេះចង់ដឹងចង់អាននិងចង់ស្ដាប់មិនត្រឹមប៉ុណ្ណោះមហាបុរសខ្មែរជាឯកសារដែលបានឆ្លុះបញ្ចាំងពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រប្រទេសកម្ពុជានាចុងសម័យអង្គរបន្តរហូតមកដល់សម័យអាណានិគមនិយមបារាំងក្នុងរជ្ជកាលព្រះបាទនរោត្តមឯកសារនេះបានរៀបរាប់ពីឆ្នាំសោយរាជឈ្មោះព្រះរាជាឈ្មោះរាជធានីសមិទ្ធផលវប្បធម៌នយោបាយសេដ្ឋកិច្ចសង្គមកិច្ចទីតាំងភូមិសាស្ត្ររបស់សម័យកាលនីមួយៗហើយក៏បានពន្លិចនៅព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលស្ដែងឲ្យឃើញពីមូលហេតុនិងបញ្ហាផ្សេងៗដែលនាំឲ្យប្រទេសខ្មែរមានវិបត្តិយ៉ាងធ្ងន់ធ្ងរតាមសម័យកាលនីមួយៗក្នុងឯកសារនេះផងដែរអ្នកនិពន្ធក៏បានបង្កប់នូវសិលវិធីនិងរូបបរមនៅក្នុងស្នាដៃនោះទៅតាមសមត្ថភាពទេពកោសលនិងគំនិតវៃឆ្លាតរបស់អ្នកនិពន្ធដែលធ្វើឲ្យមានលក្ខណៈសាមញ្ញងាយអានងាយយល់ជាងអត្ថបទនៅក្នុងសត្រាចាស់ចាស់ជាបន្តទៅនេះខ្ញុំបាទសូមនិទានពីឯកសារមហាបុរសខ្មែរជាបន្តទៀតបន្តពីវគ្គមុនស្ដេចលាវកាលបានលើអស់សេនាលាវខ្លាវខ្លាំងនិងព្រះរាជវង្សានុវង្សយល់ព្រមល្មមតាមព្រះទ័យអស់ហើយក៏ត្រេកអរណាស់ទើបទ្រង់ត្រាស់ឲ្យអាលក្ខតែងព្រះរាជសារលើផែនមាសដាក់បំពង់ប្រាក់ច្រកស្រោមស្រោមព្រះរបស់លាវសម្រាប់រាជនៅសំណៅហើយឲ្យមន្ត្រីពីរនាក់ជាចៅហ្វាយស្រុកចម្ប៉ាស័កជារាជទូតឲ្យចៅហ្វាយស្រុកបងចាំឃុំពល1100នាក់ឲ្យនាំដំរីមួយធំខ្ពស់កម្ពស់8ហត្ថ1ចំអាមដែលកំពុងចុះប្រេងនិងគ្រឿងបណ្ណាការគឺភ្លុកដំរី4ក្បាលកុយរមាស2ក្បាលប្រអប់មាសដាក់ក្បាលមួយពានមាសតលមាសដីសកៅ5ដុំកន្ទុយចាមរី10ប្រគល់ឲ្យរាជទូតឲ្យនាំមកដល់ក្រុងកម្ពុជាធិបតីលង្វែករាជធានីមន្ត្រីលាវទាំងនេះនាំមកជួបនឹងសេនាបតីខ្មែរហើយសូមឲ្យសេនាបតីខ្មែរនាំសេចក្តីឡើងក្រាបបង្គំទូលព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះករុណាទ្រង់បានជ្រាបហើយទ្រង់ត្រាស់ឲ្យរៀបព្រះទីនាំងចាន់ឆៃយាមហាប្រាសាទនិងចុងព្រះរាជរោងសុវណ្ណវិមានហាមប្រាមអស់ខ្ញុំរាជការធំតូចឲ្យតែងខ្លួនតាមដំណែងបណ្ដាស័ករៀងខ្លួនមកក្រាបបង្គំគាល់លុះព្រឹកឡើងស្ដេចទ្រង់គ្រឿងសម្រាប់ក្សត្រចេញចុងព្រះរាជរោងរំប្រជុំអស់ព្រះរាជវង្សានុវង្សសេវកាមាត្រនាយកចតុមុខមន្ត្រីធំតូចគាល់ក្រោមព្រះបាទមកុដមាសលើពលិការួចទ្រង់ព្រះរាជាអនុញ្ញាតឲ្យនាំរាជទូតលាវនិងរាជសារគ្រឿងមណាការចូលក្រាបបង្គំថ្វាយខណៈនោះទ្រង់ត្រាស់ឲ្យភ្នាក់ងារប្រែមើលមានសេចក្តីថារាជសារសម្ដេចមហាក្សត្រព្រះចៅក្រុងស៊ីសតនាគុណហុកសុកមគ្គនាចកបាលវតីមហានគរជាធំក្នុងមាលានប្រទេសទឹឧត្តរសូមចម្រើនផ្លូវព្រះរាជមេត្រីមកសម្ដេចព្រះមហាក្រសត្រសោយរាជសម្បត្តិក្នុងក្រុងកម្ពុជាធិបតីសិរីយសោធបុរៈបវរឥន្ទបត្តករុរាជធានីបុរីរមឧត្តមរាជនិវេសវិសេសមហាស្ថានសូមទ្រង់ជ្រាបត្បិតព្រះនគរយើងទាំងពីរជាឯករាជ្យដូចគ្នាមានទំនៀមខត្យាវតានុវត្តក្រសាត់ក៏ដូចគ្នាហើយជាប់ជាយដែនអាណាចក្រគ្នាទៀត
ឥឡូវនេះយើងចង់រំលាយព្រះនគរទាំងពីរឲ្យចូលគ្នាជានគរតែមួយដូច្នេះបើថាយើងចង់នឹងលើកយោធាពលាជ័យកងទ័ពលាវមកវាយយកស្រុកខ្មែរក៏យកបានតែការនេះនឹងនាំឲ្យតែលំបាកដោយផ្លូវគិរីបបតាអរញ្ញវារុក្ខាទុរេសឆ្ងាយហើយឲ្យជាទុកលំបាកដល់អស់ពលរេថែមទៀតផងឥឡូវនេះយើងឲ្យនាំគុជសាមកប្រជល់ភ្នាល់គ្នានិងកចិន្ត្រៈក្រសាត់ក្រុងកម្ពុជាយកនគរខ្មែរនិងនគរលាវដាក់ជាក្រយាតំណាំងថាបើដំរីខ្មែរបរាជ័យនោះឲ្យព្រះចៅក្រុងកម្ពុជាធិបតីរៀបសុវណ្ណហិរញ្ញបុប្ផាទៅចំណុះនគរលាវថាបើដំរីលាវបរាជ័យយើងនឹងរៀបសុវណ្ណហិរញ្ញមាលាបណ្ណាការយកនគរលាវមកជាចំណុះព្រះនគរខ្មែរដូច្នេះបើរាជទូតយើងបានមកដល់ហើយសូមព្រះចៅក្រុងកម្ពុជាធិបតីអនុគោលចិត្តទទួលប្រជល់កំបីឲ្យបងព្រះរាជមេត្រីឡើយព្រះបរមរាជាធិរាជជាអង្គម្ចាស់ផែនដីព្រះរាជាខ្មែរយើងទ្រង់ជ្រាបហើយទ្រង់មានព្រះរាជអង្ការបរិហារនិងខ្ញុំរាជការធំតូចនិងរាជទូតលាវថាព្រះចៅក្រុងស៊ីសតនាគុណហុកកិត្តការកំសាន្តព្រះរាជហឫទ័យយកដំរីមកប្រជល់គ្នាដាក់ព្រះនគរយ៉ាងដូច្នេះឃើញថាពុំសមរម្យសោះប្រសិនបើព្រះនគរទាំងពីរបានប្រជល់ដំរីភ្នាល់គ្នាមែនហើយព្រះនគរខាងណាឈ្នះក្តីចាញ់ក្តីសុខចិត្តញោមតាមសម្ដីរបស់ខ្លួននោះព្រះនគរទាំងពីរក៏បានសុខដោយសារនោះផងទៅប្រសិនបើនគរណាមួយប្រះចាក់ហិរិអតបៈបងសុចរិតសត្យវិចារនោះព្រះនគរលាវនិងព្រះនគរខ្មែរក៏គង់តែពុំសុខមុខជានឹងកើតទុកដល់សមណជីព្រាមប្រជារាស្ត្រលាវនិងរាស្ត្រខ្មែរទៀតពុំលែងឡើយយើងគិតថាព្រះនគរលាវនិងក្រុងកម្ពុជាធិបតីពុំដែលបានចងពៀជាប្រចាំមិត្តនឹងគ្នាបានម្ដងសោះទេឥឡូវបើព្រះនគរលាវចង់ប្រជល់ដំរីភ្នាល់និងព្រះនគរកម្ពុជាដោយដាក់នគររៀងខ្លួនជាតំណាងដូច្នេះយើងក៏មិនរួញរាអ្វីដែរទ្រង់មានព្រះរាជបន្ទូលតែប៉ុណ្ណេះហើយទើបស្ដាច់ព្រះរាជដំណើរចេញទៅមុខព្រះលានតតដំរីលាវទ្រង់ព្រះរាជបញ្ជាឲ្យយកកម្ពស់ទៅឃើញ8ហត្ថ1ចំអាមឃើញរូបរាងក៏មាំមួនសំជាដំរីសឹកមែនទើបទ្រង់ត្រាស់ប្រាប់ទៅរាជទូតលាវថាខ្មែរព្រមប្រជល់ដំរីហើយតែសន្មត7ថ្ងៃទើបចាប់ប្រជល់គ្នាឥឡូវនេះឲ្យទាហានលាវនាំដំរីទៅរក្សាដោយសំគួរចុះតមកទ្រង់ត្រាស់ឲ្យអុកញ៉ាចក្រីយកដំរីសឹកព្រះទីនាំងក្នុងរោងមកថែទុកបំរុងនិងប្រជល់លុះដល់ថ្ងៃជាពេលាកំណត់ប្រជល់ហើយស្ដេចទ្រង់ព្រះរាជដំណើរចេញពីសុវណ្ណមហាប្រាសាទខ្ពស់ព្រមទាំងព្រះរាជវង្សានុគូលខត្តយានិងធីតាសុរងរាជនារីរមស្នំក្រមសមុហតិហានមានមេត្យាក្រមនិវេសមហាឋានគាល់ត្រៀបត្រាទើបទ្រង់មានព្រះរាជអង្ការឲ្យយកព្រះទីនាំងកចិន្ត្រៈសឹកកម្ពស់7ហត្ថចុះព្រេងមុខក្រោយឲ្យចងគ្រឿងសុវណ្ណវិចិត្រពាត់ខ្នងមានមន្ត្រីជីះក្បាលជីះកន្សៃខាងដំរីលាវវិញដែលមានកម្ពស់8ហត្ថ1ចំអាមនោះក៏មានគ្រឿងប្រដាប់រចនាយ៉ាងសោភ័ណណាស់ដែរមន្ត្រីលាវជីះក្បាលជីះកន្សៃចុះព្រេងមុខក្រោយមកដល់នាព្រះទីនាំងទើបទ្រង់យកកណ្ឌីមាសជ្រោកទឹកស្នោតោបបើកព្រះរាជអង្ការត្រាស់ថាសូមទេវតាទាំងឆកាមាសួរដែលរក្សាព្រះនគរគ្រប់ទិសទីមកជាសាក្សីពេជ្ញញាណថាបើព្រះនគរខាងណាមានបញ្ញាធិការបារមីច្រើនសេះព្រះនគរម្ខាងខ្ញុំសូមឲ្យមានជ័យជំនះឈ្នះដំរីខាងម្ខាងនោះឲ្យបានដូចប្រាថ្នាលុះមានព្រះរាជអង្ការដូច្នេះហើយទើបទ្រង់ត្រាស់ឲ្យគោះកងទូងស្គរលេងភ្លេងសម្រាប់យុទ្ធដំរីទាំងពីរមួយរំពេចនោះដំរីទាំងពីរក៏លែងឲ្យចូលប្រជល់គ្នាដំរីលាវឃើញដំរីខ្មែរតូចក៏ស្ទុះមកចាក់ត្រូវព្រះទីនាំងកចិន្ត្រៈមុនឯព្រះទីនាំងកចិន្ត្រៈក៏ស៊ូចាក់ជុលទៅវិញជាកលាហលដល់ទៅប្រមាណច្រើននាឡិកាកាលនោះប្រជានុរាស្ត្រផ្អើលមកមើលពីពេញត្រៀបត្រាជាមហាវិសេសភ្នែកណាស់បើដំរីខ្មែរចាក់ត្រូវដំរីលាវម្ដងសូសັບវាចាសាធិការក៏បន្លឺកឹកកងរំពងស្ទើរភ្លុកភ្លឹកផែនដីបើដំរីលាវចាក់ត្រូវដំរីខ្មែរម្ដងៗ
ពួកលាវទាំង1000នាក់ក៏ត្រេកអរស្រែកបន្លឺសូរស័ព្ទយ៉ាងសន្ធឹករាល់កាយដូចគ្នាលុះព្រះទីនាងកចិន្ត្រៈនៃសម្ដេចព្រះបរមពុទ្ធជាអង្គម្ចាស់ជីវិតលើត្បូងទទួលច្រងចាក់ដំរីលាវពីក្រោមត្រូវយ៉ាងដំណំបានចំណាប់ហើយក៏រុញទៅពេញទំហឹងខណៈនោះដំរីលាវក្រឡាស់ពីខ្លួនរួចហើយទៅជល់ដំរីខ្មែរវិញម្ដងទៀតដំរីខ្មែរលើកនេះចាក់ត្រូវស្នាប់មុខបុកកណ្ដាលភ្លុកដំរីលាវយ៉ាងខ្លាំងបណ្ដាលឲ្យដំរីលាវប្រាស្ទុះសុំយកតែអាយុប៉ុណ្ណោះដំរីខ្មែរដេញចាក់ថែមទៀតត្រូវលងខាងក្រោយដំរីលាវស្រែករោយ៉ាងខ្លាំងរត់កណ្ដាលទីអស់ពួកខ្ញុំរាជការខ្មែរក៏ស្រែកហោកញ្ជ្រៀវក៏ក្រើកអំពើកបីដូចផែនដីញាប់ញ័ររន្ធត់ព្រះបាទសម្ដេចក្សត្រាធិរាជជាអង្គម្ចាស់ជីវិតលើត្បូងព្រះរាជាខ្មែរទ្រង់ព្រះបេតិសោមនស្សប្រជាភិរមណាស់ស្ដេចមានព្រះរាជអង្ការត្រាស់ទៅកាន់ព្រះរាជទូតលាវថាអង្គម្ចាស់ឯងសន្យាថាបើដំរីឯងចាញ់ដំរីអញអង្គម្ចាស់ឯងនឹងឲ្យនាំរាជបណ្ណាការមកទទួលជាចំណុះព្រះនគរអញឥឡូវនេះដំរីឯងចាញ់ដំរីអញហើយដូច្នេះចូលឯងនាំដំរីទៅថ្វាយស្ដេចឯងវិញចុះហើយឲ្យអង្គម្ចាស់ឯងធ្វើតាមសត្យសញ្ញារបស់ខ្លួនចុះឯពល1000និងបាវព្រាវយើងត្រូវអូសទុកសិនថាបើស្ដេចលាវនាំសុវណ្ណមណាការមកដល់ថ្ងៃណាអញក៏នឹងបើកបាវទាំងនោះឲ្យទៅវិញក្នុងថ្ងៃនោះដែរកាលទ្រង់ត្រាស់យ៉ាងនេះចប់ហើយទ្រង់ត្រាស់ឲ្យមន្ត្រីខ្មែរឃុំពលលាវទុកមួយអន្លើសិនទើបស្ដេចយាងចូលព្រះរាជនិវេសមហាឋានវិញរួចទ្រង់ត្រាស់បញ្ជាឲ្យធ្វើព្រះរាជសារច្រកក្នុងបំពង់ភ្លុកស្រោមព្រែកបោះត្រាព្រះវលញ្ញាកររូបព្រះមហាប្រាសាទសម្រាប់ផែនដីមួយព្រះវលញ្ញាកររូបព្រះឥសូរថ្លែងសរមួយដួងរូបព្រះព្រំផ្លែងរទ្ធីគង់លើនៀកបើកពពាសម្រាប់រាជមួយដួងដាក់ស្រោមស្រាច់ទើបទ្រង់ចាត់ផ្លែក្រវាញ4ហាបពៀនព្រះស្រីមាសធំមួយសម្រាប់គ្រប់គ្រឿងនឹងប្រែសោត20កៃថ្មកែវ20ដុំសាខ្លាត20ជាប់កំរងផ្កាមាស1កៃប្រគល់ឲ្យរាជទូតលាវរាជទូតលាវក៏ថ្វាយបង្គំលានាំដំរីនិងគ្រឿងតបព្រះរាជបណ្ណាការទៅនគរវិញរាជទូតលាវក៏ថ្វាយបង្គំលានាំដំរីនិងគ្រឿងតបព្រះរាជបណ្ណាការទៅនគរវិញដល់នគរលាវហើយរាជទូតលាវក៏នាំរាជសារនិងរាជបណ្ណាការចូលទូលថ្វាយស្ដេចសពតាមដំណើរខណៈនោះព្រះចៅក្រុងស៊ីសតនាគុណហុកត្រាស់ឲ្យប្រជុំមុខមន្ត្រីឲ្យប្រែរាជសារថ្វាយក្នុងព្រះរាជសារនោះមានសេចក្តីថាព្រះរាជសារព្រះបរមមនរាជាបរមរាមាធិបតីព្រះស្រីសូរិយោពណ៌ធម្មចរាជព្រះបរមនាថបរមពុទ្ធប្រថាប់ជាឥសូរកំពូលកម្ពុជាធិបតីសេរីយសោធបុរៈបវរអន្តបត្តកឫរតរាជធានីបុរីរំឧត្តមព្រះរាជនិវេសវិសេសមហាឋានចម្រើនព្រះរាជមេត្រីមកសម្ដេចព្រះចៅក្រុងស៊ីសតនាគុណហុកឧត្តមរតនិវេសវតីមហានគរឲ្យបានជ្រាបយើងបានទទួលរាជសារផ្ដាច់ញាថាប្រគល់កចិន្ត្រយុទ្ធឥឡូវយើងមានជ័យជំនះហើយដូច្នេះសូមព្រះចៅស៊ីសតនាគុណហុកនាំរាជសុវណ្ណបណ្ណាការថ្វាយយើងតាមសតិបដិញ្ញាចុះយើងនឹងប្រគល់ពលទាំង1000នាក់ឲ្យមកវិញត្រង់នេះព្រះរាជពង្សាវតាររបស់ព្រះរាជបណ្ណាល័យភាគ3ទំព័រ210មានសេចក្តីថាកាលមន្ត្រីលាវនាំដំរីមកសុំប្រជល់នឹងដំរីខ្មែរនោះព្រះរាជសារស្ដេចលាវមានសេចក្តីផ្លែកគ្នាពីព្រះរាជសារក្នុងសត្រាវត្តកំពង់ត្រឡាចក្រោមដូចតទៅនេះថ្ងៃក្រោយព្រះករុណាអង្គម្ចាស់ផែនដីកម្ពុជាយើងស្ដេចឲ្យនាមើលសពមុខមន្ត្រីទាំងពួងតែងខ្លួនពេញយសស័កចូលគាល់វេលាម៉ោង9ព្រឹករួចស្ដេចឲ្យលួងទិព្វសេនាតូចនាំព្រះរាជសារស្ដេចលាវនិងមន្ត្រីលាវទាំងពីរនាក់ចូលគាល់នៅចុងព្រះរាជរោងជាមួយនឹងសេនាបតីទាំងពួងមន្ត្រីលាវថ្វាយបង្គំតាមទំនៀមលាវ6ដងហើយក្រាបគាល់នៅទីនោះទើបសម្ដេចព្រះបាទបរមមនរាជាជាអង្គម្ចាស់ទ្រង់សួរពីសុខទុក្ខព្រះនគរមន្ត្រីលាវក៏ក្រាបបង្គំទូលតាមដំណើរសពគ្រប់ហើយទ្រង់ព្រះរាជបញ្ជាព្រះទេពចន្ទាសោដែលចេះភាសាលាវឲ្យសូត្រព្រះរាជសារថ្វាយសេចក្តីថា
្រះរាជសារព្រះចៅស៊ីសតនាគុណហុកដ៏ជាមូលីនៃនគរជនជាតិម៉ាឡានប្រទេសលៀនជៀងចម្រើនផ្លូវព្រះរាជមេត្រីមកសម្ដេចព្រះបរមមនរាជារាមាធិបតីដ៏ប្រកបដោយកិត្យាភិនិហាក្នុងខែមរាប្រទេសសូមជ្រាបយើងទាំងពីរជាក្រសាត់ប្រសើរប្រកបដោយមន្ត្រីរដ្ឋដំរីរដ្ឋសេះរដ្ឋសេនាទាហានរដ្ឋជាច្រើនត្បិតមានលឺកិត្តិយសកិត្តិស័ព្ទទៅដល់ម៉ាឡានប្រទេសថាក្រុងកម្ពុជាធិបតីមានដំរីច្រើនឥឡូវខ្ញុំចាត់មន្ត្រី2នាក់និងពល1000នាក់ឲ្យនាំដំរីមួយមកប្រជល់គ្នាភ្នាល់ដាក់ព្រះនគរជាក្រយាតំណាំងថាបើដំរីប្រជើក្រុងកម្ពុជាធិបតីបរាជ័យចាញ់ដំរីយើងព្រះចៅត្រូវនាំព្រះរាជសារដំបាមាសទៅថ្វាយយើងជាចំណោះយើងជាប្រជើក្រុងស៊ីសតនាគុណហុកថាបើដំរីយើងចាញ់ត្រូវយើងនាំព្រះរាជសារដំបាមាសមកថ្វាយជាចំណោះក្រុងកម្ពុជាធិបតីវិញដែរថាបើក្រុងកម្ពុជាធិបតីគ្មានដំរីប្រជល់នឹងដំរីយើងទេឲ្យព្រះចៅនាំព្រះរាជសារដំបាមាសទៅថ្វាយជាចំណោះនគរលាវដោយស្រួលតែម្ដងកុំឲ្យលំបាកដល់សេនាទាហានឡើយព្រះបរមនាថបរមពិតអ្នកជាអង្គម្ចាស់ដែនកម្ពុជាទ្រង់បានព្រះសណ្ដាប់សេចក្តីព្រះរាជសារចប់ហើយទ្រង់នឹកពិរោធក្នុងប្រតិយថាស្ដេចលាវនេះវាមើលងាយអញជាមហាក្រសត្រប្រកបដោយបញ្ញារិទ្ធដ៏ប្រសើរផងដូច្នេះគួរតែអញលើកទ័ពទៅលំអិតស្រុកលាវឲ្យល្អិតដើម្បីឲ្យសមនឹងគំនិតដែលវាមើងងាយអញក្នុងពេលឥឡូវនេះអញល្មមតែចាប់អាលាវរាជទូតនេះទៅសម្លាប់ក៏បានប៉ុន្តែការធ្វើដូច្នេះនឹងនាំឲ្យខូចបងបូរាណរាជប្រវេណីព្រោះស្រុកយើងក៏នៅជាប់ធ្វើសង្គ្រាមនឹងសៀមផងឯលាវថ្វីបើវាប្រហើនយ៉ាងនេះវាក៏គង់តែនឹងបរាជ័យជាមិនខានដែរទើបទ្រង់មានព្រះតម្រាស់នឹងមន្ត្រីលាវធ្វើហាក់ដូចជាមិនខ្ញាល់ថាយើងអរណាស់នឹងព្រះចៅស៊ីសតនាគុណហុកដែលបាននាំដំរីមកប្រជល់នឹងដំរីយើងនេះណាស់ហើយទ្រង់ត្រាស់បង្គាប់ឲ្យអង្គញាចក្រីនៅបញ្ជូនមន្ត្រីលាវទាំង2នាក់និងពល10នាក់ឲ្យទៅនាំដំរីមករងចាំស្ដេចនៅភ្នំសន្ទុកថ្ងៃក្រោយស្ដេចឲ្យរើសដំរីក្នុងរោងមួយឈ្មោះគុជចវាយហានខ្លាកម្ពស់7ហត្ថពូកែធ្លាប់ដល់ក្នុងការសង្គ្រាមហើយដែលកំពុងតែចុះប្រេងផងឲ្យតាំងស្នាមហាត់ជលនៅមុខព្រះលានយ៉ាងស្ទាត់ជំនាញបាទខ្ញុំបាទសូមនិទានស្លេះត្រឹមតែប៉ុណ្ណេះសិនហើយសូមលោកអ្នកបន្តរងចាំស្ដាប់នៅវគ្គបន្តទៀត។